ជ្រៃដោះលើត្នោតបញ្ឆោតសត្វជ្រឹង ទៀបខ្ពស់ឥតដឹងខំប្រឹងផ្កាផ្លែ ចង់ឈ្នះចង់ខ្ពស់ចង់ឈ្មោះពូកែ លើគេល្អដែរ តែពិបាកដើរ យកឈ្នះចាញ់គ្នាមានអ្វីប្រពៃ ឈ្នះអ្នកដទៃមានអ្វីគ្រាន់បើ បើឈ្នះខ្លួនឯងនោះទើបប្រសើរ កុំឲ្យខន្ធប្រើបម្រើតណ្ហា ខំសាងសីលទានមានឈ្មោះឧត្តម កុំភាន់ច្រឡំរួមផ្សំឥစ္សា នាំបែកសាមគ្គីចេញពាក្យវាចា ដោយហិង្សាថាមានគេអត់ខ្ញុំ ស្ថានមួយធំណាស់មានអ្វីចង្អៀត បើនៅទើសទៀតមានអ្វីសមរម្យ បើមិនសង្រួមគុណធម៌រលំ ទោះសីលប៉ុនភ្នំក៏ត្រូវបាត់អស់ ផ្ទះតូចចង្អៀតអាចជ្រៀតនៅបាន ចង្អៀតសន្តានឥតមានចន្លោះ បើគោរពធម៌អាចជួយរំដោះ ព្រះធម៌ជួយប្រោសឲ្យចិត្តទូលាយ ភីជ្ជៈដីដែលស្មូនឆ្នាំងធ្វើ តូចធំជំទើឆៅក្ដីឆ្អិនក្ដី រមែងត្រូវបែកបំណែកជាដី ក្លាយជាឥដ្ឋន័យនៅទីបំផុត នោះយ៉ាងណាមិញជីវិតសត្វលោក ឈឺឬឥតរោគវិយោគតក់ស្លុត រមែងត្រូវស្លាប់ចោលកាយកប់ដុត នៅទីបំផុតក៏ដូច្នោះដែរ ភាពពិតយ៉ាងនេះរិះគិតយ៉ាងណា គួររកធរអាឬគួរកុំក្បែរ អ្នកក្រក៏ស្លាប់ មានក៏ស្លាប់ដែរ កម្មករថៅកែស្លាប់តែទាំងអស់ អ្នកកើតតែស្លាប់មិនយ៉ាប់គិតទេ ទាំងយើងទាំងគេស្លាប់ឥតសល់សោះ គ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះ ត្រូវគិតមើលចុះគួរធ្វើយ៉ាងណា អាកាសពុំឆ្អែតទៅដោយព្រះពាយ សមុទ្រទាំងឡាយពុំឆ្អែតដោយទឹក ចិត្តអ្នកជាម្ដាយពុំឆ្អែតក្ដីនឹក គិតកូនល្ងាចព្រឹកដោយក្ដីមេត្តា ភ្លើងពុំដែលឆ្អែតទៅដោយឈើងាប់ លោភៈពុំស្ងប់ដោយក្ដីប្រាថ្នា កិលេសពុំឆ្អែតដោយកាមតណ្ហា មានរូបសង្ហារពុំផុតជរា តើឧបាទានណាមិនប្រកាន់ តើបញ្ចក្ខន្ធណាគ្មានរោគា តើអារម្មណ៍ណាដែលគ្មានវេទនា កាយចិត្តគ្រាំគ្រា លោកណាគ្មានទុក្ខ ដោយសុខតិចតួចលួចលួងចិត្តកាយ ហាក់ដូចសប្បាយមោហៈបាំងមុខ សប្បាយភ្លេចខ្លួននៅក្នុងកងទុក្ខ ខំស្វែងរកសុខនៅក្នុងភពកម្ម រកម្លប់ត្រជាក់កណ្ដាលវាលក្ដៅ យកទឹកស្រោចស្មៅរកផលដំណាំ គ្រាប់ល្អមិនសាប ពូជល្អមិនដាំ ឥតជឿផលកម្មរង់ចាំព្រះជួយ ល្អាងភ្នំជុំសព្វឥតស្ងប់ព្រះពាយ សមុទ្រទាំងឡាយឥតស្ងប់រលក មេឃមិនស្រឡះឥតខ្វះពពក មាសសុទ្ធមិនយកទៅយកដុំថ្ម សាបពូជមិនដុះបន្ទោសតែគ្រាប់ ជាងផ្សារមិនជាប់បន្ទោសសំណ ស្រមោចរោមនំទៅបន្ទោសស្ករ ដេកផ្អៀងថ្លោះកទៅបន្ទោសខ្នើយ បើចិត្តក្រោធខឹងនឹងបុគ្គលណា មិនត្រូវប្រហារព្យាបាទគេឡើយ គឺត្រូវសម្លាប់ក្ដីក្រោធនោះហើយ សន្តានបានស្បើយ ល្ហើយដេកជាសុខ អ្នកឈ្នះរមែងមានពៀរវេរា អ្នកចាញ់ក្រំគ្រារមែងមានទុក្ខ អ្នកឥតក្រោធខឹងរមែងបានសុខ ចិត្តស្រួលស្រណុកព្រោះឥតសត្រូវ ពៀរពុំដែលស្ងប់ដោយការចងពៀរ អ្នកបៀតបៀនគ្នារមែងអាស្រូវ
អ្នកមានមេត្តាចិត្តឥតឃោរឃៅ ពិតដើរចំផ្លូវព្រះអរិយៈ សាបគប់នឹងល្បែងវិនាសតែងចាំ ប្រព្រឹត្តចោរកម្មគុកចាំទទួល ប្រព្រឹត្តមិនសម អារម្មណ៍មិនស្រួល សតិប្រែប្រួលដួលព្រោះស្រវឹង គួរសាងកុសលតម្កល់ចិត្តកាយ រស់ដោយសប្បាយរំសាយកំហឹង កុំឲ្យស្ដាយក្រោយ ដោយថាមិនដឹង បាបធ្ងន់យ៉ាងនឹងគួរដឹងគួរវាង ខ្លួនទីពឹងខ្លួនតាមក្បួនតម្រា ព្រះធម៌ចែងថាជីវិតមិនទៀង កុំអាងនៅក្មេងវង្វេងនឹងរៀង បញ្ឆិតបញ្ឈៀងផ្ទៀងរកទោសគេ កុំហោសខ្លួនឯង ជាក់ស្ដែងឥតស្ដី ទោសអ្នកដទៃរំពៃធំទ្វេ ដំរីមួយស្លាប់បាំងនឹងចង្អេរ ចិត្តដែរឬទេគួរពិចារណា កំហុសតែងមានចំពោះអ្នកធ្វើ អ្នកអង្គុយមើល កុំចេះតែថា គួរមានមេត្រីដោយក្ដីមេត្តា ទៅតាមធម៌អា ដែលព្រះទូលមាន ប្រហុកត្រីស្អុយគង់មានគេស្ល ធ្វើនំឥតស្ករគង់មានរសជាតិ នៅក្រុងឬស្រែគង់តែមានញាតិ រស់ឥតមារយាទញាតិពោលបង្អាប់ កូនស្លូតឬកាចគង់មានម្ដាយស្ដី ក្មេងតូចស្រដីខុសគង់គេប្រាប់ ជនល្ងង់ពោលត្រង់គង់មានគេស្ដាប់ ខ្ពស់ហួសលំដាប់គ្មានញាតិរាប់អាន ទឹកត្លុកមួយក្អឹកផឹកគង់បាត់ស្រេក សមុទ្រធំពេករកផឹកពុំបាន កើតទាន់សាសនាមិនគួរលង់ប្រាណ គេទៅនិព្វានឯងញាណតណ្ហា ទម្រាំភ្ញាក់ខ្លួនជួនជាជរា មច្ចុទាមទារបើកទ្វារបច្ឆា បើយល់ធម៌ទាន់គ្រាន់យោងអាត្មា ព្រះធម៌រក្សាឥតរើសក្មេងចាស់ របស់អន់ណាស់គង់ប្រើខ្លះបាន បើអន់សន្តានរំខានខ្លាំងណាស់ មានអ្វីល្អជាងធម៌ព្រះ គួរដាក់មានះរូតរះរកធម៌ គំនាបទាំងអស់នេះគឺដកស្រង់ចេញពីសៀវភៅជំនួយសតិ របស់ឧបាសកគុយសុធន រូបភាពដែលមានភាពអត់បានដាក់តាមលំដាប់លំដោយនឹងគឺជារូបភាពដែលបាននិមន្តព្រះសង្ឃទទួលចង្ហាន់និងទទួលធម្មទានព្រះសង្ឃសម្ដែងធម្មទាននៅកាលពីមុនពេលចូលឆ្នាំខ្មែរកន្លងទៅរឿងមុខមាត់ម្នាក់គឺសុទ្ធតែជាអ្នកមានបុណ្យនេះគឺថាសប្បាយសូមអនុមោទនាបុណ្យទាំងអស់គ្នាផងចា៎